ស្រីណុតអូនបងពោះអោសបានច្រើនណាស់ថ្ងៃនេះថ្ងៃស្អែកបងនឹងយកអោសទាំងនេះទៅលក់ឲ្យគេហើយណាល្អណាស់បងយើងយកទៅលក់នឹងបានលុយមកដើម្បីផ្គត់ផ្គង់ការចំណាយរបស់យើងដែរបើអូនក៏មាត់បងអត់មាត់មានអ្នកណាគេដឹងតែប៉ុណ្ណេះជាប់ហើយតោះអូនទៅដាំទឹកអត់ទោះអ្នកមីងចុះបើខ្ញុំអត់យកអង្គឲ្យខ្ញុំសុំជាលុយទាំងអស់វិញតែចាំមិនដែរលាវក៏បានលើកអង្គមួយបេដាក់លើស្មារបស់តារាស្រីណុតនេះលុយ100,000រឿងចែកអំណោយតារានិងស្រីណុតជាប្តីប្រពន្ធដែលមានជីវភាពក្រលំបាកតែពួកគេមិនខ្ជិលច្រអូសឡើយបងតារាឮលោកមេភូមិនិយាយថាថ្ងៃស្អែកនេះមានគេអ្នកមានមកចែកអំណោយដល់គ្រួសារដែលអត់អត់ដូចជាពួកយើងហើយអូហើយចោះតើគេចែកអីដែរអូនចោះគ្រួសាររបស់ពួកយើងគេចែកឲ្យដែរទេខ្ញុំមិនដឹងដែរបងមិនដឹងថាគេចែកឲ្យអ្វីដែរចាំមើលស្អែកទៅដឹងហើយស្រីណុតអូនបងពោះអោសបានច្រើនណាស់ថ្ងៃនេះថ្ងៃស្អែកបងនឹងយកអោសទាំងនេះទៅលក់ឲ្យគេហើយណាល្អណាស់បងយើងយកទៅលក់នឹងបានលុយមកដើម្បីផ្គត់ផ្គង់ការចំណាយរបស់យើងដែរថ្ងៃហ្នឹងតើយើងបានអីហូបទៅអូនថ្ងៃហ្នឹងយើងហូបពងទាចៀនមួយថ្ងៃទៀតទៅបងអើយមិនអីទេហូបពងទាក៏ជួយកាត់បន្ថយការចំណាយខ្លះដែរនឹងហើយបងនីសានិងវិឆ័យជាប្តីប្រពន្ធដែលមានជីវភាពក្រីក្រតែខ្ជិលទាំងប្តីទាំងប្រពន្ធបងវិឆ័យអើយខ្ញុំជឿសាច់ជ្រូកគេណាគេមិនឲ្យជឿទេបងអើយគេថាខ្លាចយើងគ្មានលុយសងចុះអូនមិនជឿអ្នកលក់សាច់គោទៅគេអត់ឲ្យជឿដែរព្រោះតែគេស្អប់បងឯងបងអត់មានបានធ្វើអីផងមកក៏គេស្អប់បងហើយគេនោះជាអ្នកណាគេដែរគេឈ្មោះជូលីគេជាសង្សារចាស់របស់បងអូជូលីមែនអូនសង្សារចាស់បងតាហើយបើគេដឹងថាបងជាប្តីអូនទៅហើយមកក៏គេមិនឲ្យជឿគេថាកំអីឲ្យជឿបាត់ហើយតែនៅឃើញកាលមុនណាកាលបងនៅជាសង្សាររបស់គេលួចម៉ូតូរបស់គេយកទៅលក់គេខឹងហើយហើយសែនខឹងរឿងពីអតីតកុំយកមកនិយាយទៀតអីអូនបើគេអត់ឲ្យជឿក៏អត់ទៅតែយើងបានអីស៊ីទៅបើយើងអត់មានម្ហូបផងហ្នឹងកុំមាត់អូនចិត្តបានរបស់ស៊ីហើយហារបស់អីទៅមន់កោករបស់គេកំពុងតែដើរចិត្តចូលអន្តៈរបស់បងហើយតែនេះមន់គេតើបងប្រចាំគេដឹងមានរឿងហើយបើអូនក៏មាត់បងអត់មាត់មានអ្នកណាគេដឹងតែប៉ុណ្ណេះជាប់ហើយតោះអូនទៅដាំទឹកចាបងតែប៉ុណ្ណេះរួចមួយថ្ងៃទៀតហើយពូលីនិងមីងនួនជាប្តីប្រពន្ធដែលមានជីវភាពស្ដុកស្ដំបងលីថ្ងៃស្អែកនេះយើងទៅចែកអង្គឲ្យគេហើយនឹងហើយម៉ែវាបងបានឲ្យឥឡូវទៅរៀបចំអង្គរួចហើយល្ងាចនេះគេនឹងយកទៅដាក់នៅកន្លែងដែលត្រូវចែកជាមុនបើអញ្ចឹងល្អណាស់ថ្ងៃស្អែកយើងទៅខ្លួនទៅទេក៏បានអូននួនបងគិតថាយើងឲ្យតែអង្គទៅពួកគេដូចជាមិនទាន់គ្រប់គ្រាន់ទេចុះបងគិតថាចង់ចែកអីឲ្យពួកគេទៀតបងគិតថាចង់ចែកលុយកាក់ខ្លះទៅឲ្យពួកគេដែរចុះយើងចែកអង្គឲ្យពួកគេហើយតើពួកគេត្រូវការលុយកាក់ដើម្បីទុកប្រើប្រាស់ក្នុងការរស់នៅប្រចាំថ្ងៃដូចទីយើងដែរណាអូនជួនកាលទិញនេះទិញនោះឬក៏ទិញថ្នាំសង្កូវអីជាដើមអញ្ចឹងទៅអូនឹងហើយបងបើអញ្ចឹងអូនត្រៀមចំលុយឲ្យច្រើនសិនណានឹងហើយអូន
ស្អែកឡើងអ្នកដែលមានឈ្មោះត្រូវបានចែកអំណោយក៏បានមកដល់កន្លែងខ្ញុំឃើញថាអ្នកដែលមានឈ្មោះត្រូវចែកអំណោយបានមកដល់កន្លែងអស់ហើយអញ្ចឹងខ្ញុំសុំទុកពេលវេលានេះឲ្យទៅលោកពូលីមានប្រសាសន៍បន្តិចខ្ញុំជាអ្នករស់នៅក្នុងភូមិផ្សេងតែឮលោកមេភូមិថានៅក្នុងភូមិរបស់គាត់នេះមានគ្រួសារខ្លះជួបការពិបាកដូច្នេះទៅខ្ញុំនិងប្រពន្ធក៏បានរៀបចំអំណោយបន្តិចបន្តួចមកចែកបងប្អូនចាហើយអំណោយរបស់ពួកខ្ញុំមានដូចជាអង្ករនិងលុយកាក់បន្តិចបន្តួចដែរអត់ទោសអ្នកមីងចាំបើខ្ញុំអត់យកអង្ករហើយខ្ញុំសុំជាលុយទាំងអស់វិញតែយ៉ាងម៉េចដែរមិនបានទេមិនបានទេខ្ញុំនឹងចែកឲ្យស្មើស្មើគ្នាគឺអង្ករម្នាក់មួយបេនិងលុយ100,000ហើយអង្ករនៅផ្ទះមានតែហើយយកទៅធ្វើអីទៀតមិនឲ្យលុយតែម្ដងទៅអត់ទេទៅល្ងងម៉េះអូនយកអង្ករនឹងទៅលក់បានលុយដូចតែគ្នាតាអូមែនហើយអូនភ្លេចគិតបងឯងនេះពិតជាឆ្លាតមែនទែនដោយសារតែលោកពូលីនិងអ្នកមីងនួនមានការត្រូវប្រញាប់ទៅផ្ទះវិញគាត់ក៏បានឲ្យខ្ញុំជាអ្នកចែកជូនបងប្អូនមកតារាមកយកអង្ករបាទបងខ្ញុំមកដល់ហើយលាវក៏បានលើកអង្ករមួយបេដាក់លើស្មារបស់តារាស្រីណុតនេះលុយ100,000អរគុណបងប្រុសមកអ្នកបន្ទាប់ចូលមកយកអង្ករវិឆ័យបានយកអង្ករដែលគេចែកឲ្យយកមកលក់ឲ្យមីងតយមីងខ្ញុំលក់អង្ករមកបេចំមើមីងខ្ញុំហៅអត់ឮមីងខ្ញុំលក់អង្ករមកបេអើយើងឮហើយចុះបើឮពេលដែលខ្ញុំហៅមិញមិនក៏មីងឆ្លើយមីងកំពុងតែរកមើអីហ្នឹងមីងកំពុងតែសម្លឹងមើលរកមន់គោករបស់មីងហ្នឹងណាបាត់រកមិនឃើញសោះមិនដឹងជាវាដើរទៅដល់ផ្ទះអ្នកណាទេអូមន់របស់មីងខ្ញុំចាប់ស៊ីបាត់ហើយថាម៉េចមិញហ្នឹងមីងស្ដាប់មិនសូវច្បាស់អ្នកណាគេចាប់មន់មីងស៊ីអោះច្រឡំមន់ខ្ញុំចង់មានន័យថាបើរកមិនឃើញស្រួលស្រួលមានសត្វពស់អីចាប់ស៊ីបាត់ទៅហើយព្រោះនៅភូមិយើងមានពស់ថ្លាន់ប្រហែលជាអញ្ចឹងហើយមើលទៅហើយចុះឯងយកអង្ករមកលក់បានស្អីទុកស៊ីនៅផ្ទះរបស់ខ្ញុំមានអង្ករដែរតើមីងនេះជាអង្ករដែលគេឲ្យកាលពីព្រឹកមិញខ្ញុំយកមកលក់គេខំអាណិតអាសូរដល់ឯងបានជាគេចែកអង្ករឲ្យចុះមិនក៏ឯងយកមកលក់អញ្ចឹងគេឲ្យមកហើយចង់យើងយកធ្វើអីក៏ធ្វើទៅមកបេនឹងមីងឲ្យតម្លៃប្រមាណមីងឲ្យ100,000ងាប់ហើយមីងអង្ករលក់ឲ្យគេរាល់ថ្ងៃ1គីឡូ3,000មកបេ50គីឡូវាត្រូវ5-100,000ទៅហើយចុះឯងអត់ចង់ឲ្យមីងចំណេញខ្លះទេអី100,000ក៏100,000ទៅអញ្ចឹងនោះឲ្យទៅបានលុយហ្នឹងលុយអរគុណមីងខ្ញុំលាសិនហើយបងលីអូនចង់ចែកគ្រាប់ពូជបន្លែឲ្យទៅអ្នកភូមិថ្ងៃមុនមែនហើយអូនបើយើងចែកទៅលុយពួកគេអាចប្រើការបានតែមួយគ្រាទេតែបើយើងចែកគ្រាប់ពូជឲ្យពួកគេនោះជាការប្រសើរណាស់នឹងហើយបងធ្វើបែបហ្នឹងគឺដើម្បីឲ្យពួកគេចេះប្រឹងតស៊ូដោយខ្លួនឯងដោយមិនចាំបាច់ចាំតែសុំជំនួយពីគេតែយើងបានគ្រាប់ពូជមកពីណាទៅម៉ែវាខ្ញុំបានប្រាប់ឲ្យលាវគេទៅទិញបាត់ហើយប្រហែលល្ងាចអីគេត្រឡប់មកវិញហើយល្អណាស់អូនចាំខាន់ស្អែកចាំយើងយកទៅចែកឲ្យពួកគេចាស់បងហើយចាប់អាអ្នកចែកណៅហ្នឹងមកលុយគេមិនឲ្យមកឲ្យសត្វទៀននឹងគោមិនដឹងយកធ្វើអីទេគេឲ្យយើងចាំមកចាំនឹងណាបង
ហើយខ្ជិលចិញ្ចឹមណាស់បើចេះចិញ្ចឹមចិញ្ចឹមតាំងពីយូរបាត់ទៅហើយឥឡូវធ្វើម៉េចទៅជាមួយនឹងអាទៀពីរក្បាលហ្នឹងមានម៉េចយកស៊ីទៅហើយគោនេះចាំបងដាសួររកអ្នកដែលចិញ្ចឹមគោក្រែងលោកគេត្រូវការទិញយកទៅចិញ្ចឹមចុះបើសិនជាគេមកសួររឿងទារឿងគោដែលគេឲ្យមកចិញ្ចឹមនោះតែយើងគួរឆ្លើយតបជាមួយគេយ៉ាងម៉េចទៅទៅខ្វល់ម៉េះអូនបើគេមកសួរយើងឆ្លើយដោះសារទៅចប់បាត់ទៅហើយយើងឆ្លើយថាម៉េចទៅចាំដល់ពេលនោះចាំគិតទៀតអឺតារាបាត់បងទៅណាមកណាដែរបងលោកម្ចាស់របស់ខ្ញុំពួកគាត់បានឲ្យខ្ញុំយកក្របពូជបន្លែយកមកឲ្យអ្នកទាំងពីរຕົកក្រាន់ដាំចាបងអរគុណច្រើនបងជួយផ្ដាំអរគុណដល់ពួកគាត់ផងដែលតែងតែជួយឧបត្ថម្ភដល់ពីអ្នកប្ដីប្រពន្ធពួកខ្ញុំអរគុណបងលាវហើយណាដែលខំជួយយកក្របពូជបន្លែយកមកឲ្យខ្ញុំលោកម្ចាស់របស់ខ្ញុំគាត់រវល់ជជែកលេងជាមួយលោកមេភូមិអញ្ចឹងទៅអត់បានមកផ្ទះអ្នកទាំងពីរទេចាអរគុណបងណងៃខ្ញុំមកមានការតែប៉ុណ្ណឹងទេព្រោះប្រញាប់យកក្របពូជទៅឲ្យនីសានិងវិឆ័យទៀតអឺអញ្ចឹងចុះបងបងទុកនៅនឹងហើយចាំខ្ញុំយកទៅឲ្យគេកុំឲ្យបងពិបាកអឺបានអញ្ចឹងល្អតាបងកំពុងតែហត់ផងអញ្ចឹងបងពឹងជួយយកទៅឲ្យពួកគេផងណាបានបងបងទៅសិនហើយវិឆ័យអើយវិឆ័យពូលីនឹងមិញនួនដែលបានចែកអង្គរយើងថ្ងៃមុនគាត់យកក្របពូជបន្លែយកមកឲ្យទុកដាំងាប់ហើយអាអញស្មានតែចែកលុយតាហើយយកក្របពូជយកមកឲ្យអញធ្វើអីមើលឯងនិយាយចុះគឺយកមកឲ្យដាំនឹងណាយកទៅដាំទៅក្រនបានបន្លែហូបទៅដាំនំទៅហត់អីចាំទិញគេស៊ីទៅមិនស្រួលជាងអីបើថាអត់អីទៅសុំគេតែបន្តិចមកបានបាត់ទៅហើយយើងមានដៃមានជើងដែរទៅសុំគេធ្វើអីគេដាំសម្រាប់តែគ្រួសាររបស់គេទេហើយឯងទំនេរមកក៏មិនដាំខ្លួនឯងដែរទៅអើយយើងខ្ជិលណាស់បើឯងចង់ដាំយកក្របពូជនឹងទៅដាំទៅយើងអត់យកទេមើលវានិយាយអញខំយកមកឲ្យដោះផ្ទះហើយអត់យកទៀតដឹងចឹងខ្ជិលយកមកណាថ្ងៃក្រោយបើអ្នកណាមកចែកណ້ອຍអីប្រាប់គេថាចាំចែកលុយចាំហៅអញទៅបើថាចែករបស់អីទេមិនបាច់ហៅអញទៅទេអឺអឺមិនអីទេចាំយើងប្រាប់គេឲ្យវិឆ័យជាមនុស្សខ្ជិលច្រអូសទោះបីជាគេខំប្រឹងចែកក្របពូជឲ្យក៏វិឆ័យមិនយកដែរអូលោកបងធីយកគោមកពីណាហ្នឹងអោះខ្ញុំទិញគោពីក្មួយវិឆ័យហ្នឹងណាអ្នកហាក្រែងគោហ្នឹងគេចែកឲ្យវិឆ័យទុកចិញ្ចឹមអីម៉េចក៏គេយកមកលក់ឲ្យលោកបងទៅវិញគេថាមិនចាំទេនាំទៅហត់ណាមួយគេត្រូវការលុយផងគេក៏លក់ឲ្យខ្ញុំតែម្ដងទៅហើយចុះទៀតគេចែកឲ្យពីក្បាលនោះតើគេលក់ដែរមែនទេលក់ឯណាអ្នកអើយគេធ្វើស៊ីបាត់ទៅហើយចាប់មងក្មួយវិឆ័យអើយគេចែកមកឲ្យចិញ្ចឹមគ្រាន់ទុកធ្វើពូជបានចិញ្ចឹមបន្តឥឡូវធ្វើស៊ីបាត់មីងនួនមកពីណាហ្នឹងមីងអូមីងមកពីផ្សារហ្នឹងណាក្មួយហើយក្មួយទិញអីដែរហ្នឹងចាស់មីងខ្ញុំទិញសាច់មាន់ហើយមីងទិញសាច់ជ្រូកអេនឹងហើយក្មួយឮថាថ្ងៃមុនអ្នកមីងបានទិញក្របពូជយកទៅចែកឲ្យអ្នកក្រីក្រលំបាកមែនទេមីងនឹងហើយក្មួយមីងយល់ថាចែកក្របពូជឲ្យពួកគេយកទៅដាំដុះដើម្បីបានបន្លែហូបហើយនឹងអាចយកទៅលក់បានខ្លះផងក៏ថាបានគំនិតនេះល្អណាស់មីងឲ្យពួកគេចេះខំប្រឹងដល់ខ្លួនឯងមិនចាំបាច់រស់នៅត្រូវការរងចាំពីគេជួយ
ក្មួយក៏មិនអន់ដែរឮថាក្មួយទិញមេគោមកក្បាលហើយនឹងទិញទៀពីក្បាលឲ្យគេទៀតចាមីងខ្ញុំធ្វើដូចជាមីងដែរនឹងទិញទៀនឹងមេគោឲ្យពួកគេចិញ្ចឹមគ្រាន់បានធ្វើពូចិញ្ចឹមបន្តមែនហើយក្មួយបើពួកគេចិញ្ចឹមមើលថែបានល្អអាចជួយបង្កើនប្រាក់ចំណូលដល់ពួកគេក៏ថាបានដែរនឹងហើយមីងខ្ញុំអញ្ចឹងខ្ញុំលាមីងសិនហើយណាអឺទៅចុះក្មួយមីងនួននឹងនីកាជាមនុស្សចិត្តល្អតែងតែជួយអ្នកដែលខ្វះខាតមួយឆ្នាំក្រោយមកធ្វើអីនឹងអូនចាបងអូនដាក់ទឹកឲ្យទៀបផឹកចាបងច្រូតស្មៅគោឲ្យនៅអូបងច្រូតរួចហើយបន្លែដែលយើងដាំឥឡូវលូតលាស់បានល្អណាស់អូនអើយយ៉ាងច្រើនមួយអាទិត្យទៀតអាចកាត់លក់បានហើយបងឯងមើលណែកាលពីមុនយើងមានទៀបពីក្បាលទេឥឡូវយើងកាន់ដល់20ក្បាលហើយល្អណាស់អូនចាប់ពីពេលនេះតទៅយើងនឹងលែងលំបាកដូចមុនហើយត្រូវហើយបងនេះក៏ដោយសារតែបានគេជួយដែរពួកគេតែងតែជួយឧបត្ថម្ភដល់ពួកយើងរហូតមកមិនដឹងថាពេលនេះនីសានឹងវិឆ័យគេយ៉ាងណាទៅហើយទេបើអំណោយដែលគេចែកឲ្យមកយកលក់ចាយខ្ទេចគ្មានសល់ហើយគេឲ្យអង្ករលក់អង្ករគេឲ្យគោលក់គោចាប់ណាស់គ្រួសារមួយនេះពួកគេធ្វើបែបនេះមិនអសូរដល់ចិត្តអ្នកដែលខំចែកឲ្យទេត្រូវហើយបងអើយដល់ថ្ងៃណាគេចែកអំណោយទៀតទេបងវិឆ័យមានបានដំណឹងមិនហើយលោកមេភូមិគាត់ប្រាប់ថាមិនដែរបងសួរគាត់ហើយថាលើនេះលែងមានអ្នកចិត្តល្អមកចែកអំណោយដល់ពួកយើងទៀតហើយអាហើយចុះបងមានសួរគាត់អត់ថាហេតុអីបានជាគេឈប់ចែកអំណោយឲ្យពួកយើងអញ្ចឹងបងសួរហើយតែគាត់ថាអ្នកដែលធ្លាប់តែចែកអំណោយឲ្យពួកយើងនោះពួកគេត្រូវតែចែកអំណោយឲ្យអ្នកភូមិផ្សេងវិញបានអញ្ចឹងយើងរើផ្ទះទៅនៅក្នុងភូមិនោះតែម្ដងទៅដឹងតែបានគេចែកឲ្យហើយចេះតែនិយាយបែបហ្នឹងទៅកើតអូនភូមិដែលគេចែកនោះនៅឆ្ងាយណាស់អូនអើយអូយបានអញ្ចឹងចប់ហើយចាំបងទៅសុំទាពីអតារាមកក្បាលគ្រាន់បានធ្វើម្ហូបថ្ងៃហ្នឹងហើយគេឲ្យដែរអត់កំភៃអីអូនតែអត់ឲ្យបងលួចហើយតែលឿនឡើងទៅអញ្ចឹងអូនរៀបចំដាំបាយសិននីសានិងវិឆ័យពិតជាឆ្នាំណាក្របនឹងមែនលោកពូហៅខ្ញុំមកមានការអីដែរណែយើងខានទៅចែកណោយដល់ភូមិចាស់អស់រយៈពេលមួយឆ្នាំទៅហើយមិនដឹងថាពួកគេទាំងអស់នោះយ៉ាងណាទៅហើយទេបាញ់ចឹងចាំខ្ញុំទៅសាកសួរពួកគេចំនួនលោកពូឲ្យអើមានតែប្រើឯងឲ្យទៅទេយើងចាស់ហើយទៅណាមកណាមិនសូវជាបានយូរទេសុកចិត្តនៅផ្ទះនឹងហើយបានលោកម្ចាស់ថ្ងៃស្អែកចាំខ្ញុំចេញដំណើរទៅអឺណែលាវ៉ាសើបមើលផងណាតើអ្នកណាខ្លះដែលមានការរីកចម្រើនហើយអ្នកណាខ្លះដែលមិនរីកចម្រើនក្រោយពេលដែលទទួលបានអំណោយពីពូទៅបាទលោកពូខ្ញុំដឹងហើយតាំងពីបានអ្នកនាងនីកាបានចែកអំណោយមេគោមកពួកខ្ញុំពួកខ្ញុំចាប់ផ្ដើមចិញ្ចឹមរហូតមកដល់ឥឡូវនេះអាចរកចំណូលបានគួរសមដែរហើយចុះនីសានិងវិឆ័យតើពួកគេយ៉ាងម៉េចហើយហើយអំណោយដែរអ្នកនាងនីកាឲ្យគេនោះគឺពួកគេយកទៅលក់ចាយលុយអស់ហើយអាបាញ់អញ្ចឹងខ្ញុំមិនអាចជួយពួកគេទៀតទេខ្ញុំខំប្រឹងនិយាយដាស់តឿនពួកគេដែរតែពួកគេមិនស្ដាប់ខ្ញុំសោះណាមួយពួកគេក៏ខ្ជិលដែរមិនអីទេតែយ៉ាងណាពេលដែលបានឃើញស្រីនុតរៀងធូធាជាងមុនខ្ញុំសប្បាយចិត្តណាស់ចាខ្ញុំអរគុណហើយដែលបានជួយខ្ញុំពេលដែលខ្ញុំក្រលំបាកមិនអីទេ
អូបងលាវបងយកអំណោយមកឲ្យខ្ញុំមែនដែរទេខ្ញុំរងចាំបងចែកអំណោយយូរហើយខ្ញុំអត់បានមកចែកអំណោយឲ្យអីទេគឺខ្ញុំមកមើលវិឆ័យឯងក្រោយពេលដែលទទួលបានអំណោយពីពូលីហើយតើរីកចម្រើនដល់ណាហើយរីកចម្រើនអីបងអើយអំណោយដែលបងឯងចែកមកឲ្យរាល់ដងនោះខ្ញុំលក់ចាយអស់ហលីងទៅហើយថាម៉េចអញ្ចឹងអំណោយដែលបានមកនោះលក់ចាយអស់ហើយអីបាទបងនេះបានជាចំអត់កំណើតមែនគេជួយដើម្បីជាស្ពានឈានចាក់ផុតពីភាពក្រីក្រគេខំឲ្យក្របពូជឲ្យគោកបីឲ្យមន់ទាយកមកចិញ្ចឹមនេះលែងស៊ីក្របពូជចោលរមងហុយចុះបើខ្ញុំអត់ខ្ញុំលក់ចាំចាំឯណាទេយូរណាស់តម្រាំបានណមើលតារានឹងស្រីនុតទៅឥឡូវគេធូធាជាងមុនឆ្ងាយណាស់គោកបីមន់ទាដីស្រែចំការឥឡូវនេះគេរួចចាក់ផុតពីភាពក្រីក្រហើយតែវិឆ័យឯងនេះគេជួយយ៉ាងណាក៏មិនរីកចម្រើនដែរចង់ឲ្យខ្ញុំរីកចម្រើនបងឲ្យលុយខ្ញុំមកច្រើនច្រើនទៅខ្ញុំរីកចម្រើនហើយនងអើយអត់កំណើតដូចជាអ្នកឯងនេះជួយអីក៏មិនរីកចម្រើនដែរខ្ញុំទៅវិញហើយស្មានតែយកអំណោយមកចែកឲ្យបែរជាមកដៀលឯងទៅវិញវិឆ័យនឹងនីសាមិនខំប្រឹងប្រែងរកស៊ីអ្វីទេរងចាំតែគេចែកអំណោយឲ្យពួកគេទាំងពីរអ្នកប្តីប្រពន្ធនេះទោះជួយយ៉ាងណាក៏មិនកើតការដែរពួកគេនៅតែក្រលំបាកដដែលចំដោយបរិបោសូមអរគុណ